មកដឹងពីប្រសាសន៍របស់អាយ៉ាដមរដ្ឋមន្ត្រីក្រសួងបរិស្ថានដែលថានាពេលខាងមុខគ្រប់ផ្លូវខេត្តតាមក្រវ៉ាត់ព្រំដែនកម្ពុជាត្រូវតែដាំដើមថ្នោតបន្ថែមសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអាយ៉ាដមអៀងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានអះអាងថានៅពេលខាងមុខមិនមែនតែផ្លូវនៅតាមខ្សែក្រវ៉ាត់ព្រំដែនខេត្តត្បូងឃ្មុំទេតែមានការដាំដើមថ្នោត គឺត្រូវដាំនៅគ្រប់ខែទាំងអស់តាមក្រវ៉ាត់ព្រំដែនប្រទេសកម្ពុជាគឺត្រូវតែដាំដើមថ្នោតនេះឯងថ្លែងនៅក្នុងពិធីដាំកូនឈើក្នុងពេលតែមួយនៅទូទាំងខេត្តត្បូងឃ្មុំក្រោមប្រធានបទបណ្ដោះផ្នត់គំនិតពលកបៃតងអាយ៉ាដមអៀងសុផល្លែតបានមានប្រសាសន៍ថាលោកព្យាយាមបំផុសគំនិតដាំដើមថ្នោតនៅក្នុងប្រទេសជាណាចក្រកម្ពុជាជារូបភាពមួយដើម្បីចូលរួមថែរក្សាកេរដំណែលទ្រព្យសម្បត្តិរុក្ខជាតិដែលតំណាងឲ្យព្រលឹងជាត
ទី2សាឡបងនិងទី3អនុវត្តយើងគិតគូវាស់រួចហើយបន្តកូនថ្នោតបានប្រមាណជា30ម៉ឺនដើមនៅឆ្នាំនេះសាឡបងបានហើយ1ម៉ឺនដើមជាងក៏ដាំរួចហើយដែរអនុវត្តឆ្នាំនេះខេត្តត្បូងឃ្មុំឆ្នាំក្រោយៗទៀតខេត្តផ្សេងទៀតប្រុសផ្លូវទាំងអស់នៅតាមក្បាត់ព្រំដែនគឺយើងនឹងត្រូវដាំដើមថ្នោតសម្រាប់ការងារដាំដើមថ្នោតដែលមានការចូលរួមសហការផ្ទាល់ពីអភិបាលខេត្តត្បូងឃ្មុំយើងបាននាំយកកូនថ្នោតប្រមាណជា1ម៉ឺនដើមយកមក
នៅតាមផ្លូវប្រវែងប្រមាណជា120គីឡូម៉ែត្រតាមព្រំដែនកម្ពុជាវៀតណាមដោយឯកឧត្តមមានប្រសាសន៍ថាបច្ចុប្បន្នយើងដាំបាន10000ដើមហើយនៅ30000ដើមទៀតដូចនេះក្នុងឆ្នាំនេះខេត្តត្បូងឃ្មុំព្រំដែនកម្ពុជាវៀតណាមដែលមានប្រវែងសរុប120គីឡូម៉ែត្រនេះយើងត្រូវតែដាំឲ្យអស់តែម្ដងឯកឧត្តមសង្កត់ធ្ងន់ថាប្រសិនបើយើងដាំបានមែននៅតាមព្រំដែនកម្ពុជាវៀតណាម120គីឡូម៉ែត្រនេះ20ឆ្នាំក្រោយនៅតាមសងខាងផ្លូវព្រំដែនកម្ពុជាគឺមានដើមត្នោតខ្មែរដែលនេះជាការអភិវឌ្ឍដើម្បីរក្សាទឹកដីរបស់យើងគេគ្រាន់តែឃើញដើមត្នោតដូចឃើញខ្មែរដែរសូមជម្រាបដែរថាក្នុងឱកាសនោះដែរឯកឧត្តមរដ្ឋមន្ត្រីក្រសួងបរិស្ថានបានប្រកាសផ្តល់ជូនកូនត្នោតប្រមាណជាង30000ដើមបន្ថែមទៀតដើម្បីដាំនៅតាមខ្សែក្រវាត់ព្រំដែនកម្ពុជាវៀតណាមដែលមានប្រវែង120គីឡូម៉ែត្រស្ថិតនៅក្នុងភូមិសាស្ត្រខេត្តត្បូងឃ្មុំក្នុងខែកញ្ញាឆ្នាំ2024ខាងមុខនេះសូមអរគុណ